ដើម្បីត្រៀមខ្លួនប្រឡងបេក្ខនារីសង្គមកុំធ្វើរឿងនេះទៀតអីពេលនេះរឿងរ៉ាវរបស់កញ្ញាសាមសិបអឹមយូបានស្ងប់ស្ងាត់ទៅហើយតែយ៉ាងណាមិញថ្មីៗនេះបាយកភិបវ័យ15រូបនេះក៏បានសុំចិត្តដល់អ្នកលេខបណ្ដាញសង្គមឈប់យកវីដេអូរបស់នាងមកបង្ហោះនិងបញ្ចេញមតិមិនល្អទៀតព្រោះនាងសុំតែសេចក្តីសុខដើម្បីត្រៀមប្រឡងចម្រៀងនៅក្នុងពេលខាងមុខនេះក្រោយស្ងប់ស្ងាត់ការរិះគន់បានបន្តិចសង្គមរចនាបានបង្ហោះសា
ដូច្នេះបើសិនម្ចាស់ផេកជាហ្វេនគ្រប់ត្រួតរូបនាងខ្ញុំពិតប្រកបមែនសូមកុំយករូបភាពឬវីដេអូផ្សេងៗរបស់ខ្ញុំមកផុសបន្តហើយសរសេរនៅ caption ជាមួយនឹងការលើកឡើងរបស់សង្គមរចនាក៏មានអ្នកលេងបណ្ដាញសង្គមមួយចំនួនបានបញ្ចេញមតិឲ្យបេក្ខភាពរូបនេះចេញវីដេអូសុំទោសចំពោះអរិយាប័ត្ររបស់ខ្លួនកន្លងមកព្រោះថាបេក្ខភាពនៅក្នុងកម្មវិធីប្រឡងចម្រៀង The Voice កម្ពុជាត្រូវតែសន្សំពិន្ទុដើម្បីទទួលយកក្តីអាណិតស្រឡាញ់ពីសំណាក់មហាជនក្នុងការបោះឆ្នោតបន្តទៅវគ្គបន្តបន្តទៀត រងចាំតាមដានទាំងអស់គ្នាថាតើកូនក្រុមរបស់អុកសកុនកញ្ញារូបនេះអាចទទួលបានជោគជ័យឬបែបណា